đâu có Thank you.
គូគិតរបស់ទាំងអស់នេះហើយបងខ្ញុំអាចរកគំនិតសំគូតាមកាអេក៏បានតាមក៏បានបងខ្ញុំនឹងជឿដល់ក្រោយជឿមិនបងជឿមកដល់ហើយបងចាំពេលវេលាខ្ញុំជឿមកទីបងបាទបងយកតោកាជីជឿខ្ញុំក៏ទៅជឿទៅជឿទៅបងតើវាគឺខ្លាំងមកដល់លក្ខណៈនេះបងមួយទៀតបាទទៅនិយាយដល់ទៅអោហើយយើងមានមកដល់ប្រយោគដាក់ខាងក្រៅទៅបងប្អូនបងប្អូនតែដាក់ទៅខាងក្រៅខាងក្រៅតាមតែនេះណាបាទដាក់នៅលើខាងបាក់ស្គូលរបស់សរុបនេះគឺមកយកទៅតែតែខាងក្រៅនេះជានេះរបស់ទី Master ហើយយើងទីកន្លែងព្រមរួចតាមវិធីនេះខាងក្រៅមួយជើងជើងចូលទៅក្នុងវិធីសាស្ត្រក៏ជើងនោះណានៅមានអំណរចង់ស្ទូស្រើត្រីមួយភ្នែកណា
ครับคุณมูลโอ้ตักที่มาบริกในบาคูเกี่ยวกับคุณเองที่สัตว์โอ้ประโยชน์ขยับคุณชื่อตามตามของเราไม่ได้ถูกมันเรียนสารสำคัญในประมาณนี้ก็คือการทำงานเพื่อสร้างความเชื่อมั่นกันที่ผู้นะครับคุณชื่อผู้ทำงานเพื่อที่จะทำตำแหน่งแล้วครับคุณชื่อผู้ทำงานที่ผู้ที่ชื่นชมบัตรคลื่นผู้มาที่มาสารบอกจะได้ดูสิ่งใดบ้างชื่อผู้ผู้ไปบ่ซักที่อยู่ที่อยู่ทางเดินทางตรงนี้ผู้ที่เคยนี้มาทางเล่นยืนพระหันต์ในตะเยียดเออจะรถดีมาทางในทางสลายในตะเยียดเด็กโตก็ไม่ได้มาทางที่นี่จะไปยืนมาทางที่ผมตัดที่ปรับให้สองดูคนเชื่อมนะผมเชื่อผมรู้ที่ที่ทำให้โยมยืนช่วยคุยคนงานมาในเรื่องความคิดจริงนะบอกคือไม่ต้องบอกจะให้มาทำอะไรจะต้องช่วยทำอะไรผู้ใดโยมคนนั้นไปคุยยังทำงานมันจริงนะคุณสมาธิบางทีความเราทำคุณชอบทำงานมันจะได้ไหมมันจะได้เองคุณลองโผล่ลองไปลองลองโผล่กันนะครับจึงทรงยังอยู่ท้องในบ้านจึงช่วยเราทำสิ่งใดเพื่อสังเกตุเพียงเรื่องนี้ก็พร้อมกับอีกรูปแบบใดตามเราพบเจอที่ที่ทางที่ที่ทางเชื่อมบ้านแบบจำเชื่อตอนเกิดวิญญาณตัวนี้ตัวนั้นวิชาพิมพ์เรียนความยืดไปสมุนเจ้าพุ่งยืนเจงวิชาตื่นตาดมสการบทบทที่ยืนเปิดที่ไกลได้การจังหวะตั้งมาในโลกปัจจุบันเติมเพิ่มเติมสังคือสมุนเจ้าเจ็บแต่ติดมาควบคุมอ่อนเลยเมียนดีดีเมียนดีด้วยอ่อนเลยเราไม่ยอมเราสิ่งใดสักเจ็บตั้งต้นตั้งสุขาวะฮะโยกุ้งแทรยังไม่เสร็จสักน้ำสามหมึกน้ำละโมไม่ยอมบอกดีเพื่อเจ็บเป็นอ่อนสุดเจ็บตั้งต้นตั้งสุขาวะฮะควบคุมเจ็บบานอบอสุขการะดวงสิกในสุขสำหรับคุณเองในดวงที่การุ่งบางยิ่งพัฒนาลีครูจังบาลดวงสิกในสุขปีการจะปอนจะปอนเจอในยืนจับเดินสุขจับยืนสุขที่วิตรบอชัดเป็นงานเดินทุกข์ทางกลางปักทุกข์มีจับทุกข์คือเพ่ยืนมันเป็นอารมณ์ดี
ាវិជ្ជាខ្លះប្រកបទៅដោយប្រយោជន៍វិជ្ជាខ្លះក៏មានប្រយោជន៍វិជ្ជាខ្លះប្រព្រឹត្តវិជ្ជាខ្លះក៏មិនព្រឹត្តហើយដោយលេទោះជាវិជ្ជាពុទ្ធក៏ដោយបង្ខំពីក៏គេមិនមានវិជ្ជាដែរដូចជាចង់ប្រាប់រឿងព្រឹត្តមួយក្នុងពីវិលានេះគេកំពុងធ្វើធ្វើសមាធិស្វែងរកសេចក្តីស្ងប់ស្រាប់តែយើងដឹងការពិតមួយពីណាពីកន្លែងណាមកចង់ទៅប្រាប់ពីកំពុងនៅទីបាត់បាត់គឺមានការពិតកន្លែងនេះមានប្រយោជន៍ព្រោះគ្រប់ពីណាប្រគល់ទូសន្តិច្បាស់យើងណាគឺគោលហើយពីវេលាជឿដល់វត្តព្រឹកពីអាចជាជាងអាចសប្បាយសំដុំបានប្រត្រៃទៀតទូគ្នាដល់គុណអាហារពនពីវេលាបដិបត្តិមកដល់កាលណាគឺមានរបៀបគ្នាមានរបៀបនេះរយគ្រប់គ្នាសំជាអ្នកយឺឬការប្រឹងរបស់ព្រះរតនសម្បត្តិសម្ពុទ្ធឯយើងយើងជឿឬការប្រឹងគឺជឿលើរបៀបនេះរយជឿលើបញ្ញាដែលលោកបានត្រាស់កថាកតពុទ្ធិសធិមិនមានជឿលើព្រះថាមានសធិជឿលើពុទ្ធិធិពលចំណាយពេលចំណាយកម្លាំងចំណាយធនធានថវិកាប៉ុន្តែមិនមានចំណាយមាននេះមិនមានលីមាននេះចូលហើយមាននេះខំនឹងទីខ្លះនៅជាប់តាមនេះរហូតដល់ពុទ្ធមាននេះសំបីតើគឺយកមកដល់3ពុទ្ធ2ពុទ្ធទីឬមាននេះជាប់ទៅលើហើយមិនបានទៀតដល់ថ្ងៃតែនេះទេពុទ្ធជាប់តាណាគ្រូជាតំណាងមាននេះជាប់ទៅលើយកតាមទី1រហូតទៅឆ្លងលើតាមទី1នេះយើងមកជួបទេលានផងរបស់គាត់លើកស្មារតីវាជឿអត់ជាប់ដីហើយ3ពុទ្ធពីរនេះមានលើកស្មារតីក្នុងដូច្នោះគឺគេលើកមានបន្តិចនេះបើយើងមកវាចិត្តទៅដែលវារវាងខ្លួនមកមកយើងមកនោះបើឆ្នាំហើយយើងមកវាដីណាអូយើងមកវាដីទៅវាជឿរបស់ថ្ងៃតែគេគឺគួយទៅគួយទៅសាប់ជាងកាន់ទើបថាបាយបានបាយទើបថាឡើងបានឡើងចង់ឃើញដីក៏ឃើញចង់ឃើញប្រពន្ធក៏ឃើញចង់តាមតាមដីទីឡើងក៏បានប្រពន្ធទីឡើងក៏បានលោកថាសំនៃដល់ថ្ងៃនេះឆ្លាតដូចដីឆ្លាតជាមនុស្សអាសំពរិទ្ធនេះឆ្លាតជាមនុស្សហើយបើទីថាគុំអោយវាលឺបាត់ទីនេះយកព្រឹកណាទៅឯងក៏បាត់ហើយដល់លឺទីប្រាំថាបាត់បើអត់នឹងជាប់អត់ជាងដែរគុំធ្វើរៀបអត់ជាងដែរអូអត់ប្រើជាងដែរព្រោះនឹងអ្នកធ្វើដែរថ្ងៃមនុស្សអ្នកបង្កើតដែរបង្កើតគូសាអញ្ចឹងក្នុងវរោការនេះគឺថាក្នុងឱកាសរបស់ប្រសើរនេះសូមញាតិញោមចូលរួមក្នុងសមាធិទាំងអស់ទាំងគឺពេលនេះគុំបរំលឹងថាពេលដាក់ក្នុងរូបនេះគឺជាតាមបទបាទគំពីបុណ្យតាមរយៈការភាវនាចម្រើននៅសេចក្តីសុខក្នុងជួងវិញនេះមានប្រយោជន៍ពីការរក្សាជាប្រព័ន្ធសុខបច្ចុប្បន្នផងជាបច្ច័យនៅមនោសេចក្តីសុខក្នុងបច្ចុប្បន្ននឹងបរិបូរណ៍ផងអញ្ចឹងការចម្រើនតាមរយៈការនេះមិនជារយៈគឺសេចក្តីកំណែងហៀងចូលត្រឹមបំរុងទុកជាកំណត់ក្នុងពុទ្ធសាសនាបសុញញោមចេតាលៀងបងមកយឺទេគឺលៀងបងមាននេះទៅគឺខុសថាសេចក្តីសុខមិនមែន
តាមអាយុអង្គុយពេកពេកទេពេកទៅគឺកើតនៅតាមអាយុតាមមានទ្រព្យសម្បត្តិមានអីច្រើនប៉ុន្តែទៅឃើញមហាសេដ្ឋីអត់កើតពេកទេសុខរត់ទៅគរត់ទៅបដិបត្តិឃើញច្រើនណាស់សូមបីតែមានជាវីការពៀក្តីឲ្យគីនោយុទ្ធធ្វើឲ្យគីកកើតមិនកើតសេចក្តីសុខក្នុងចិត្តទើបគឺរត់ទៅសមាធិសេចក្តីក្នុងសេចក្តីសុខក្នុងនោះមិនត្រីលែងទេអ្នកនោះពុទ្ធនេណតិសន្តិណតិសន្តិបរមន្តុខគ្មានសេចក្តីសុខណាស្មើនឹងសេចក្តីស្ងប់លើយសេចក្តីស្ងប់នៅក្នុងនោះនេះក៏មិនប្រសើរជាងសេចក្តីស្ងប់ដែលយើងបានតាមពេលជាងពុទ្ធលះលោកលះកម្មភពកើតចាក់ឈឺស្លាប់វិលវល់ក្នុងវដ្តសង្សារប៉ុន្តែដើម្បីរកសេចក្តីសុខដល់ត្រីរេបានគឺយើងរស់នៅក្នុងខ្លួនរបស់យើងនេះឯងគឺមានកាយនិងចិត្តដែលប្រត្រៃទៀកទងគ្នាធ្វើឲ្យចិត្តយើងស្ងប់កាយយើងសប្បាយពេលដែលចិត្តយើងមិនស្ងប់កាយយើងចាប់ដល់ទូគ្រាមកាយយើងមិនសប្បាយចិនយោតាប់ធ្វើដែលសមាធិបណ្ដើតាមវិធីសោមើលដល់ហើយមានយោដោយមានចំណុចប្រសពមួយក្រោយពីសោគឺបបងរត់លឿនឬទ្វារចំហទាំងពីរក៏ទៅពីពីនៃរងខ្លួននេះនៅក្រំហើយដាក់ដៃលើគ្នារបស់នេះតាមតាមនៅលើដៃឆ្វេងហើយយំដោយអរតនាចូលក្នុងខ្លួនរបស់យើងបូស្រោចេញបោះខ្លួនយើងត្រង់ឫសានទីចាប់ដល់ប្រសតមើលដល់ហើយចេញតាមចមុខទាំងពីរបដិទ្ធិចមុខចូលតាមទ្វារចមុខទាំងពីរបដិទ្ធិសតិតាមជើងនេះកាលណាសតិយើងភ្លេចពីដំណើរចូលចេញចូលទុក្ខវេទនាចាប់ដល់មូលខានដោយមានមូលបញ្ចប់បន្តិចទៅសัตว์មានទីបន្តិចទៅមនុស្សទីចង់យកតែនេះបន្តិចទៅនឹងរោគអកបន្តិចទៅបន្តិចទៅនឹងហៅទុក្ខវេទនាវេទនាលោកបាទប៉ុន្តែបើបន្តិចទៀតទីដែលនឹងមុតពូកអរបស់ថានេះគឺនេះទៅទុក្ខវេទនាទៅដែរពន្ទួនមានយូរមកទៅទៅវាលោតទៅព្រោះរឿងទុកកើតរត់គូទីហៅភាសាដែលស្មារៀនជាភាសាបរទេសទៅសមាធិទៅធ្វើមួយគ្រូបរទេសទៅទៅទីចិត្តទៅពាក្យបរទេសនោះពាក្យអង់គ្លេសគិតថា the sensation is arising and passing away do not react just observe, see it as it is, observe as it is. Dương mưu đi so khơi ta ôm chân tình. Ôm lòng mưu hình chân tình. Nhưng như mà thủ tấm lên rồi. Và vì bắt đầu mình phải rãi xí kiếm phát sinh rồi. Vậy bởi dương chắc bắt đầu phát triển tâm tốt nhiệt cho mình về thời gian đó. Đối dụ nặng. វេទនាទៅជួឈឺក្នុងមកពុទ្ធយូរតែមានគេពុទ្ធបានយូរយូរទេហើយបើសិនជាសតិយើងមិនរឹងទេចេញពីចូលទីចេញពីចូលមានយើងអត់បានបប្រតិបត្តិទេ
ិត្តទៅបៃតេងគ្រប់គ្រាន់រីករាយនៅក្នុងការបដិបត្តិរបស់ទ្រង់ក៏ប៉ុន្តែបើតាមមានគ្រឿងសាមញ្ញក្នុងជីវិតរបស់យើងមានរៀបពូពេញទៅដោយគ្រឿងសាមញ្ញនេះនេះគ្រាមយើងអត់ស្មោះទេគ្រូអត់មានទេស្មោះទេវារំខានយើងរហូតហើយដូចនេះលោកយងអាចនឹងព្យាយាមប្រឹងកំណត់យកសតិរបស់យើងមកធ្វើជាខ្សែចងនៅពេលចិត្តរបស់យើងរត់ពីចង្ក្រានទៅផ្លូវថ្នល់ពីផ្លូវថ្នល់ទៅផ្សារចិត្តនេះតែគិតថាវាឃើញខ្លាំងយើងក៏ព្រួយទៀតអូយើងមើលពីមកកលែងទៅមកកលែងមួយឆ្វាយណាចិត្តរបស់យើងវាយើងវិញក៏ប៉ុន្តែដល់ទៅពេលយើងយកចំណុចរួមមកពិសោធន៍គឺបងអូនមិនលឿននឹងស្វែងរបស់ទីពិសោធន៍ឃើញទាំងរងពោស្រោចេញចូលដឹងចូលវិញក៏ដឹងក្រែងក៏ដឹងតែមុំមិនកើតទេមើលតែចំសុខជាតិហ្នឹងគុំក្រោតែចំសុខជាតិហ្នឹងដល់យូរយូរទៅតែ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 ទៅវិញស្មោះស្មោះខ្លួនយើងដូចដេញស្រាលយកទៅអ្នកខ្លះយកទៅក៏ធ្វើប៉ុន្តែមានក៏ធ្វើតែមកពីខ្យល់នឹងស្មោះដល់ខ្យល់ស្មោះចិត្តយើងរីករាយតែពីសោដោយសេចក្ដីបានឃើញដូចចាំទេបើថាធ្វើសមាធិដោយថាគោតែគុំបាត់ព្រឹងគុំខំបើសិនមានមានមាននេះគូគេនឹងក៏ស្មោះព្រោះយើងមិនមែនធ្វើដោយសទ្ធាតែទៅយើងទីគ្រីឯងបងប្អូនបានត្រាពីការចិត្តណាមដែរបាយដល់ក្នុងស្រាក់ហ្នឹងប្រាក់ដល់ក្នុងកបាចឹងថានៅដែរបាយដល់ស្រាក់ប្រាក់ក្នុងកបាព្រោះយើងធ្វើតែប៉ុណ្ណឹងយើងថាគ្រប់ហើយតែធ្វើប៉ុណ្ណឹងគ្រប់ក៏ថាលោកនឹងខំអូខំប្រទីនខំដាក់ពុះទៅនឹងមិនគិតទៅព្រោះមិនគិតកតោះទៅតែពីដល់ទីឃើញចឹងមកព្រោះគិតធ្វើតាមស្ដីបងនៅពីជីវិតកាន់តែយូរកាន់តែកាន់តែច្រើនពូព្រៃថានឹងពីជីវិតខ្លួនឯងនៅលំបាកពេលនេះវាលំបាកសម្បងណាស់ហើយពូបន្តែទីនេះវាលំបាកឲ្យមើលមកកាត់ភេទប្រែគ្រូមនុស្សកើតទុក្ខធ្វើសឹងគ្រាមឡើយនេះសេដ្ឋកិច្ចតែបានដែលចម្រើនថាជាគីគឺអពុទ្ធហើយយកចាំមើលទៅចុះទៅចុះក្នុងការលោកអពុទ្ធវាទៅស្អីអពុទ្ធយើងនឹងរកឲ្យអពុទ្ធទៅលើពីសពថ្ងៃបងម្ចាស់ក្បាលទៅខ្លួនអង្គុយប្រាប់គេនឹងចូលអាមនុស្សនឹងកក់វាចាស់គ្នាលើកាន់បោកគ្នាដូចចំបាក់ចឹងខ្ញុំនឹកស្មានថាមីស៊ីវាចាស់គ្នាដូចចំបាក់តមកធ្វើដូចតែលើចំបាក់ពីដើមបោកគ្នាលើផ្ទៃដីប៉ុន្តែលើនេះមីស៊ីវាបោកគ្នាលើខាត់ពីមីស៊ីមកលើខំតោអាមីស៊ីកាពីដែលកាន់ចាប់ពីលើកុំបែកលើមិនចាប់បោកអីមិនដូច្នេះលោកកៃនេះមិនជាសុខមិនជាស្រួលប៉ុន្មានទេចម្រើនរឿងអរច្រើនសពគុណមានសទ្ធានេះបងបាយមកស្រាប់ប្រាប់មកកបោនឹងជួយជឿមកហើយបងធ្វើចិត្តរបស់យើងឲ្យស្ងប់ឲ្យល្អទៅសន្សំសេចក្តីសុខមើលថាសន្តិលោកមិនសុខព្រោះអីទេគឺថាគឺវត្តចុះទៅបដិបត្តិយកសេចក្តីសុខខ្លួនឯងចុះបងពួកយើងត្រូវប្រាសសេចក្តីសុខទៅសន្សំបងសុខគញ្ញាសពជាយោគេញ្ញាសពគញ្ញានៅសិកដីសុខតកេញ្ញាសំសមមាននេះតែបានសិកដីសុខដល់ណាទេមានតំទិលវិជិកេឆា
វិជាកិច្ចការនៅក្នុងចិត្តទិលនោះអានេះមានចិត្តដល់មានចិត្តដល់ចឹងយើងសម្រួលបដិបត្តិបន្តទីទីថាបីមានខ្លួនខាងស្ថាចាំពីសម្ដែងមកថាសម្រួលបើលេខឯបូនមុននឹងបើលេខគេមកឲ្យដង្ហើមខ្យល់យើងមកស្រូបចេញរបូតតាមរៀនតាមរៀនជឿចេញផុតអង្គការរបស់មានស្រាទីដល់ចាំពោចាំសន្ទុះទីយ៉ាងផងគូI'm not afraid of the dark.
សីខ្ញុំគុំគុំទាំងហើយภะคะวะโตอะระหะโตสัมมาสัมพุทธัสสะ
สัพพะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะพุทธัสสะพุทธัง สรณัง กัจฉามิ ธัมมัง สรณัง กัจฉามิ ธัมมัง สรณัง กัจฉามิ สังฆัง สรณัง กัจฉามิ ธัมมัง สังฆัง สรณัง กัจฉามิเตยังเปตุทังสารนังกัจฉามิเตยังเปตุหังมิงสารนังกัจฉามิตุเตยังเปตุหังมิงสารนังกัจฉามิตุเตยังเปตุสังเกยังสารนังกัจฉามิตุเตยังเปตุหังมิงสารนังกัจฉามิตัดเตยังเปตุยังสารนังกัจฉามิตัดเตยังเปตุยังสารนังกัจฉามิตัดเตยังเปตุหังมิงสารนังกัจฉามิตัดเตยังเปตุหังมิงสารนังกัจฉามิตัดเตยังเปตุสังเกยังสารนังกัจฉามิตัดเตยังเปตุสังเกยังสารนังกัจฉามิเตสะอะนะตะหะนังปะริปุณณังผันเตปานาเตปาตาเวรเมนีสิกขาปัจจังสมาธิยามิปานาเตปาตาเวรเมนีสิกขาปัจจังสมาธิยามิเตเนเวระมะนีสักขาปะตังสมาธิยามิกามเมสุมิจฉาจาราเวระมะนีสักขาปะตังสมาธิยามิกามเมสุมิจฉาจาราเวระมะนีสักขาปะตังสมาMusawiyatiya, Veramani
ពីងสัมปัตติยะสิเลนะตังยัตติตัสมาสิลังวิโสยะเยสัมปัตติยะสัมปัตติยะอุตตมังเกนะวันเตหังปัตตะกังสงฆะตะมังกุณเทโยคะริตาตุสาธุSahasa, Minamiya, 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 Minamiya,
Nah.
យកពុទ្ធយកសៀងយកកាប់ទៅក្នុងគោលនេះយើងទៅដល់ដល់ទីសុខអង្គយើងយកតែជាព្រៃពូដែលគោលនេះគឺសមាធិក្នុងគ្នាក្នុងតាមទៅធ្វើបានល្អគោលមានវិធីគោលតាមទៅមានសតិរីករាយណាតាមការងារមួយដែលសុខមានវិធីគោលគឺមានសតិគេហើយគោលហើយយើងយកមួយមកដែរចាំពីទីជុំបាយគោលគោលហើយហើយចូលរូបវិញមិនយល់ថាអរគុណតាមគោលការណ៍អាចារ្យអាចារ្យក៏ជួយនេះអាចារ្យអាចារ្យហើយទៅដាក់បាទីបានបាយនេះចាំពីជុំគ្នាជួយទៀតណាពេលនេះទៅតាមគោលមុំគោលវិធីទៅទៅពីពេលទៅហើយគេចាប់មកវគ្គសិនបងប្អូនចាំខ្ញុំតឡាយម្ដងទៀតពេលបិណ្ឌបាត្របាទជម្រាបលា